មានអ្នកខ្លះប្រហែលជាធ្លាប់ដឹងអ្នកខ្លះទៀតក៏ប្រហែលជាដឹងដែរតែនៅស្រពិចស្រពិលអ្នកខ្លះទៀតប្រហែលជាមិនទាន់ដឹងនៅឡើយទេប៉ុន្តែអ្វីដែលមនុស្សគ្រប់គ្នាដឹងគឺសង្គ្រាមវៀតណាមដែលវៀតណាមច្បាំងឈ្នះទាំងបារាំងនិងអាមេរិកល្បីខ្ទោខ្ទារពេញពិភពលោកហើយអ្នកដែលនៅពីក្រោយសង្គ្រាមនោះគឺជាតួអង្គដ៏សំខាន់នៃប្រវត្តិសាស្ត្រតែម្ដងនោះគឺលោកមេតបវ៉ងៀងយ៉ាបឆ្នាំ1911ដល់ឆ្នាំ2013មេតបដែលដឹកនាំតបវៀតណាមដ៏ខ្លាំងក្លាច្បាំងឈ្នះមហាអំណាចពិភពលោកទាំងពីរលោកគឺជាសហការីជិតស្និទ្ធរបស់ជនទី1ហូជីមិញនិងខ្លួនលោកផ្ទាល់គឺជាជនទី2ដែលត្រូវបានគេចាត់ថ្នាក់អ្វីដែលជារឿងផ្ទាល់ខ្លួនរបស់លោកគឺលោកមិនដែលចូលសាលាយោធាឡើយផ្ទុយទៅវិញលោកត្រឹមតែជានិស្សិតវិទ្យាសាស្ត្រផ្នែកនយោបាយដែលមានទស្សនៈផ្នែកកងទ័ពតែប៉ុណ្ណោះទស្សនៈវិជ្ជាកងទ័ពដ៏ល្បីល្បាញរបស់លោកដែលលោកតែងតែប្រើប្រាស់នោះគឺបុរសចេញប្រយុទ្ធនារីរៀបចំស្បៀងទាហានទាំងអស់ត្រូវរៀនទស្សនៈវិជ្ជាអ្នកត្រូវរៀនទស្សនៈវិជ្ជាដែលលោកចង់សំដៅមិនចំពោះតែទាហានមនុស្សចាស់ឡើយក្មេងៗក៏ត្រូវតែរៀនទស្សនៈវិជ្ជាផងដែរនៅក្នុងព្រឹត្តិការណ៍សង្គ្រាមជាមួយអាមេរិកលោកត្រូវបានអាមេរិកចោទថាជាមេតបដល់ប្រៃផ្សៃប៉ុន្តែលោកបានតបវិញថាលោកហ៊ានចំណាយជីវិតជនជាតិវៀតណាមលើស5លានអ្នកទៀតឲ្យតែរំដោះប្រទេសបានពីចក្រពត្តិអាមេរិកនាជីវិតចុងក្រោយលោកត្រូវបានគេឲ្យឈ្មោះថាជាអ្នកយុទ្ធសាស្ត្រកងទ័ពដ៏មានឥទ្ធិពលមួយរូបប្រចាំសតវត្សលោកបានទទួលមរណភាពដោយបីជូរីនៅគេហដ្ឋានរបស់លោកនៅក្នុងទីក្រុងហាណូយ